បាយធ្វើទំប្រើបានប្រហែលខែហ្នឹង បានខែទុំបាន20ថ្ងៃ បាទហើយទៅតន់នេះផងបាយមើលហើយបាយចេះបន្ថែមអញ្ចឹងវាអាហារវាមិនតន់អស់ទេពលភាពរបស់វាអាដាក់មកនេះក្រុងហ្នឹងអាជីក្រុងនេះហ្នឹងមិននេះទេវាស៊ីពលភាពវាបានយូរដែរណាវាអានោះហាវា18មុខនោះអាហារប្រព័ន្ធរបស់វានៅនេះវាស្អាត ម៉ាញ់បាញ់អានោះមកយ៉ាងតំណងភ្លឺហ៎អាដល់20ម៉ឺនហ្នឹង គឺយ៉ាង វាចាប់ក្តាប់ច្រើនដែរណាឈប់អាតែងតិចបកអ៊ំចាំចាំប៉ុណ្ណេះចាំប៉ុណ្ណេះកុំអាបេះវាឈប់អាបេះវាព្រោះអានោះអាអា5000ថ្ងៃមុនហ្នឹងបាញ់ហ្នឹងបាញ់បាញ់ទៅហ្នឹងវាអាណាស៊ីបានស៊ីប្រយអត់ស៊ីអត់ស៊ីទេឧទាហរណ៍ថាអានេះវាត្រូវអានេះអានេះវាផ្អាកស៊ីអញ្ចឹងវាអត់តាន់ស៊ីទេវា1000អានេះពួកនេះវិញអញ្ចឹងចាំតិចទៀតចាំប៉ុណ្ណេះអាណាស្ដតូចបេះចោលហ្មងទៅនេះអីអានេះវាអញ្ចឹងចោលក៏ដោយដែរទុកតែមួយនេះ ចង់មើលអាបាញ់មុនគេ វាមកយ៉ាមុនគេ តែបានស្អាតគឺតែដាក់ អឺចាំឲ្យរៀងនេះបន្តិចចាំតែងអ៊ំនេះបើយកល្អប៉ុណ្ណេះប៉ុណ្ណេះនេះពពួកអានេះពពួកអាហ្នឹងបកមកតែងមកដល់ស្អាតហ្មងដូចអានេះធ្វើអានេះមកតែងហ្មងនោះនោះប៉ុណ្ណេះអាចខ្ញុំថាភាគរយតោងបានច្រើនគួរសមថ្ងៃទី22ខែ3 2026នៅលងរៀបបាញ់ថ្នាំបាន20ថ្ងៃមើលស្អាត អាចចូល20ថ្ងៃ 20ថ្ងៃហើយបងតាំងពីមកអមបាញ់3ដងហ្នឹងត្រូវហើយមួយអាទិត្យម្ដង20ថ្ងៃជាងស្អាតដល់ផ្លែនេះស្អាតស្លឹកប៉ុណ្ណឹងឯនៅផ្លែបានប៉ុណ្ណឹងស្អាត អត់ចិត្តទៅស្លឹកទេ ស្លឹកបងអា ពីទៅស្លឹកបាន អមឯងស្លឹកនេះដោយសារឆេះរឹសដូចខ្ញុំនិយាយទឹកនេះវាអត់ស្អាតដល់នេះដល់ដល់នេះអញ្ចឹងវាសំណើមរឹសវានៅនេះហុចឆេះប៉ុណ្ណឹងបានផ្លែប៉ុណ្ណឹងអ៊ំអត់អត់នេះទេ នឹងទៅកាន់កាន់ខ្លែស្លឹកនៅលុបផងខំ ហ្នឹងបានឲ្យចំណីអ៊ំឯងឲ្យចំណីថ្ងៃមុនវាត្រូវប៉ុន្តែបខំនេះតិចតិចទៀតដាក់ចំណីខាក់ក្រៅដាក់កប៉ោះក្រៅដាក់កប៉ោះឲ្យវានេះក្រៅមើលផ្លែស្អាតណាប៉ុណ្ណេះស្អាតណាអាហ្នឹងអាបាញ់3មុនគេហ្មង ហ្នឹងមុនគេ បាទ អាហ្នឹងអាហ្នឹងដាក់កប៉ុកដែរ បាទដាក់កប៉ោះ អាហ្នឹងអាហ្នឹងបីដើមហាឆេះនោះ ហ្នឹងហើយកប៉ុក បីដើម ដាក់កប៉ោះត្រូវហ្មងខ្ញុំធានាហ្មងធ្វើអីកប៉ោះវាស៊ីច្រឹមសំ